អើយអាហ្នឹងរូបភាពចាស់ចាស់ទេយល់ទេភ្លេចចោលទៅ អូនអត់ព្រមទេធីតូច អត់ចេះខ្មែរ ម៉ែនិយាយចិនមកចឹង សុខសុខសុខ ព្រម អាហ្នឹងបែកគ្នា បង កុំទៅធ្វើចរិតស្អាតវិញខ្ញុំ អត់ស្អាតអូនស្រឡាញ់បងស្រឡាញ់បងអូនស្រឡាញ់បង បាក់និយាយគ្នាមែន ធីតូច ថ្ងៃនេះមានរឿងនិយាយមួយអាធីតូចអត់ហើយតូចនៅផ្ទះចេញទៅក្រៅបាត់ទៀតលណឃើញទេណែណែធីតូចទៅណាទៅណាទៅណា អម៉ាអត់ទេ ទៅណា អូអូថាទៅរកហូបកាហ្វេតិចទេ កុយចុះ សិនមកធីតូចអា កុយចុះសិន គុយ កុយ កាយមួយកូនមែន អាម៉ាហើយអាទានេះមានរឿងចង់និយាយជាមួយ និយាយរឿងអីទេអាម៉ា រឿងគូសកលរឿងអីហ្នឹងណា អូគូសកលហ៎ សบายចិត្ត កូនគិតថាកូនចង់និយាយប្រាប់អាម៉ាអាទាដែរហ្នឹងណារឿងគូសកលកូនហ្នឹងស្គាល់កូនគេម្នាក់ស្អាតអាម៉ាអូយរៀងដូច model អញ្ចឹងហើយបើថាបានមកជាគូរបស់កូនវិញបើកូនកើតមកដឹងអសហ្មង អត់បានទេអាធីអាដាច់ខាតត្មង គ្រួសារយើងគ្រួសារចិនអញ្ចឹងអាម៉ារៀបចំសំគុំរួចហើយតាំងពីកូននៅក្នុងពោះម្លេះហ៎មិនដឹងណា អូយអាម៉ាចាស់កំរិលពេកហើយអីគេរៀបចំក្នុងពោះអីចូលឧទាហរណ៍បើកូនកើតមកមិនប្រក្រតីកូន3 4ភេទយកគ្នាកើតដែរ អាម៉ាផ្សំគុំអាម៉ារៀបចំអាម៉ាឲ្យអាទាទទួលខុសត្រូវ អូយទទួលក៏ត្រូវអីទេកូនមិនដែលឃើញមុខកូនមិនស្រឡាញ់ទេ ស្ដាប់តាមអាម៉ាស្ដាប់តាមអាទាទៅអា អូយស្ដាប់អីទេ រៀបចំខ្លួនទៅជួបគេជាមួយអាម៉ាហើយស្រឡាញ់អ្នកណាក៏ដោយតែសុំបែកគេឲ្យហើយ ហើយម៉ែសុកសុកណាត់អូនមកជួបហើយធ្វើមុខស្អុយស្អុយហ្នឹងហ៎ បងគិតថាពួកយើងមានរឿងត្រូវនិយាយគ្នា រឿងអីគេបងនិយាយតាមទូរស័ព្ទមិនបានអូនថានិយាយតាមទូរស័ព្ទមកប្រងណាត់ជួបនេះនឹកអូនហ្មងចង់ឃើញមុខមែន អើយនឹកស្អីបងគិតថាពួកយើងបែកគ្នាតា បងម៉ែនិយាយមែននិយាយលេងហ្នឹង អូនមើលមាត់បងហ៎មែន បងមានរឿងអីហេតុផលអីម៉ែប្រាប់ហេតុផលអូនអស់មកខឹងថ្ងៃមុនអូនថាម៉ែស្អុយមាត់ពេកមែនតើអូនសុំតោ អើយជីវិតយើងហេតុអីក៏វែងជាងជីវិតស្ត្រីមេផ្ទះម្ល៉េះ បងថាវាចង់មានជីវិតក្តីសុខវែងឡាយមួយអូនឥឡូវបើធ្វើខ្លីៗផុយផុយចឹង អើយអាហ្នឹងរូបភាពចាស់ចាស់ទេយល់ទេភ្លេចចោលទៅ អូនអត់ព្រមទេធីតូច អត់ចេះខ្មែរ ម៉ែនិយាយចិនមកចឹង សុខសុខសុខ ព្រម ញឺចាក់បែកគ្នាទៅ ធីតូចស្ដាប់អូនសិន បាក់អើទឿយមើលអូនជាពីណាគេ និយាយតើ មែនទេក្លិនអូនស្រឡែងអូនម៉ែអត់ចាំទេចោះ នីណូ ម៉ែជួយត្រូវមក អាយ៉ា អតីតមិនឈរ លេងបិទភ្នែកអីគេនេះបែរនេះអត់យល់ណែញឹមញឹមតែទៀតនៅញឹមនៅញឹមធ្វើស្អាតអីទៀត ម៉ែខឹងណាក៏គួរឲ្យស្រឡាញ់ដែរនិយាយមែនបង កុំទៅធ្វើចរិតស្អាតវិញខ្ញុំ អត់ស្អាតអូនស្រឡាញ់បងស្រឡាញ់បងអូនស្រឡាញ់បង បាក់និយាយគ្នាមែន ធាតូច ឈប់ហ៎ឈប់តាមបងហ៎យល់ទេ អត់ Oh, no, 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 no. បើអូនធ្វើចិត្តបានអូនឈប់នឹកមកហើយក៏មិនប្រមបនដែរឲ្យខ្លួនដុនដាបបែបនេះទេរស់វេទនាជាងស្លាប់រស់រងចាំក្តីស្នេហ៍ខំទន្ទឹងចាំគេទាំងដែលគ្មានសង្ឃឹម បើអូនធ្វើចិត្តបានអូនឈប់ស្រឡាញ់បង ឯងឃើញតែហែងហូបសែតហូបហែងមានរឿងអី ហើយធ្វើដូចមិនដឹងថាសង្សារគ្នានឹងបែកគ្នាបាត់ហើយ សង្សារហែងសុំបែកសង្សារហែងមួយណា អេធ្វើដូចឯងនឹងមានសង្សារច្រើនឯងមានតែមួយអាធីតូចហ្នឹង អូហែងវាស្អាតឯងវាមិនដឹងទៅលោហែងមានសង្សារពីរបីអីអញ្ចឹងណា ធ្វើក៏សុំបែកគ្នាបាត់ហើយនេះគ្នាបាក់ចិត្តបាយមិនទឹកនឹកមិនស្រេកអីទាំងអស់ អូយហែងទៅសំណោះអីមិនហ៎គាត់សុំបែកអញ្ចឹងក៏ល្អដែរ ម៉ែនិយាយចឹង ឥឡូវហែងនិយាយមើលគាត់មានកន្លែងណាល្អខ្លះ គាត់និយាយចំណុចល្អរៀបរាប់3ថ្ងៃមិនតាន់អស់ផង ឥឡូវនិយាយមើលល្អកន្លែងណាខ្លះ សង្ហាស្មាបើកភ្នែកមានពលឺមុខពងកពើដូចលោកខែចឹងអើយគ្នាគាត់ទៅសម័យក៏គ្នានឹកគាត់ខ្លាំងដែរ បថោពួកម៉ាក់អើយពួកម៉ាក់សង្សារហែងសង្ហាមែនតាដូចផ្សិតអញ្ចឹង ហាហើយមិនទៅប្រៀបគាត់មួយផ្សិតវិញ អាយដែរឃើញផ្សិតដែលដល់ផុតពីដីអត់ហើយក៏សំណោះសំណោកមែនហ៎ ឥឡូវគ្នាមិនដឹងធំមកទេនេះឥឡូវគ្នាគិតគិតមានតតលូងគាត់ដល់ទេហា នេះទៅលួងគេដល់ផ្ទះទៀតហ៊ានទៅទៀត ទៅនឹងឯង អូម៉ាធីតូច ទៅហើយហៅឲ្យហៅរកតអួធ្វើអីនៅក្រោយអត់បានម៉េច ហើយនិយាយចឹងអាធីតូចវាទៅណាវាហ៎ អើយកុំនិយាយប៉ះស្ដីគ្នាមួយអួថ្ងៃមុននេះថាមិនឲ្យយកមីអូននោះឥឡូវអត់មានតន់ចូលផ្ទះទេ អាធីតូចឥឡូវវាដល់វ័យត្រូវមានគូសកលហើយអញ្ចឹងយើងគួរតែនាំវាទៅជួបមួយគូតដឹងវាឬក៏មិនចា ពងឲ្យចាំមើលផ្លូវវាមកអូនាំវាទៅជួបកូនគេឲ្យយើងជាប់សាច់ជាប់ឈាមពីក្មេងហ្នឹងណាគេនៅអាម៉ូរីនេះតាជិះតែពីស្ពានទី8មកបាត់តែបន្តិចដល់ហើយ 6A នេះឯង អូនៅចិត្តនងតា ចិត្តហ្នឹងឯង អូម៉ាធីតូចណាគេមកអីណោះ អូអាមួយអាចូលមកក្នុងមកមករកអីអើយ ជ្រាប ចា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 រួចមករកពីណា អើយខ្ញុំឈ្មោះយ៉ាខ្ញុំត្រូវជាសង្សារអាទីតូចហ្នឹងណា សង្សារអាធីតូចកូនអួហ្នឹង ចាមីងឲ្យគាត់នៅផ្ទះអត់មីង អាធីតូចអត់នៅទេរួចមួយឯងហ្នឹងសង្សារអាធីតូចកូនកូនអ៊ីមែនអី ចាខ្ញុំតាក់តងគាត់យូរហើយ អូគ្រួសារអ៊ីសិតតែចិនអញ្ចឹងគូសកលអីអ៊ីគិតគូឲ្យតែខ្សែចិនចិនទេគ្រាន់តែចាប់ដើមសង្ងដឹងថាភេទប្រុសស្រីហ្នឹងផ្សំគុំរួចហើយអាធីតូចវាមានគូតដឹងហើយ No, no, no. អូអាមួយអាអូសុំសួរអាមួយមួយអាមួយរាល់ថ្ងៃអាមួយឯងធ្វើការអីគេអា ក្មួយដេកស៊ី ខោតែអាក្មេងស្រីអីអត់ធ្វើការអីដេស៊ីចឹងអួមិនឲ្យទេទុកអាធីទៅកុំឲ្យ មិនកាត់ខ្សែចិនទេចង់បានទ្របអាធីតូចទេចង់បានទ្របយើងទេទៅអីទេខ្ញុំនៅតែផ្សំគុំគេនោះនោះទេអាធីអត់នៅទេក្មួយអត់នៅទេ អឺចង់មានន័យថាតាំងពីដើមមកធីតូចសុំខ្ញុំបែកហ្នឹងដោយសារតមីងឲ្យនឹងពូអត់ឲ្យតាក់ទងខ្ញុំហ៎ ចា ខោហើយអា អើយចឹងអត់អីទេមីងក្មួយសុំជម្រាបលាពូមីងទៅសិនណា ចង់បានកូនទេកូនខ្ញុំឡើងសង្ហា ទៀតអត់ពេលធ្វើអី ណែណែឃើញទេស្ដាប់តែអាម៉ាហើយអាពាទៅឃើញផ្ទះគេធំណាស់នេះឃើញអត់ផ្ទះគេធំទលំខ្ពស់ក៏មានតែតាមចិត្តឯងទេអាម៉ាផ្សំគុំឯងមិនចេះខុសទេ អូយតែកូនអត់ស្រឡាញ់ អូយតែនៅមួយគ្នាយូរទៅស្រឡាញ់ហើយ ធុញ មកចូលទៅជួបគេ នៅបខំខំ ថាយកតាមអាម៉ាទៅមិនខុសទេ ពូមីងអញ្ជើញអង្គុយសិន ចាចាចាក្មួយអូយអូននឹងតា ទៀ ហឹម ទៀអាម៉ា អូយ សាកូនដែរហ៎ ស្អាតណាស់សង្សារអីគូតដឹងណា សង្សារកូនតើសង្សារអាធី ដែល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 អួននិយាយអាម៉ាប្រាប់ទៀតហ៎ នឹងឯងគូតដឹងអាម៉ាភ្ជាប់សាច់ភ្ជាប់ឈាមតាំងពីក្មេងមកឲ្យហ្នឹងណាអូយ ញ៉ាំដល់ ផ្ទះក៏ធំកូនចង់ដេកស៊ីក៏បានដើរស៊ីក៏បានអត់អីទេនេះគូតដឹងកាលអាម៉ាភ្ជាប់នៅក្នុងពោះឲ្យហ្នឹងណាកូនមិនត្រឹមតែជាសង្សារណាឥឡូវនេះជាគូតដឹងទៀត ឈប់ឈប់ឥឡូវខ្ញុំសុំកាត់ពូមីងសិនអញ្ចឹងណាដោយសារអាទាខ្ញុំប្រាប់ដែរថាភ្ជាប់ពាក្យមួយនេះអាទីតូចនេះ កូនអ៊ីហ្នឹងឯង ចាតាំងពីនៅក្នុងពោះក្នុងផ្ទៃ ចា បាទតែគ្រាន់តែអាទីតូចកើតមកប៉ក់ទីខ្ញុំផ្ដាច់ពាក្យពឹបហ្មង ដាច់ពីកាមិនអីមិនចាំ ហឹមប្រហែលជាមិញភ្លេចឯងមើលទៅ ឃើញទេអាទៀអាម៉ាឥឡូវមានអីលឹតទៀត ទន្សាយក៏លងត្រីរស់ក៏ឡើងគោក ផ្ទះមិនត្រឹមតែជាកន្លែងរស់នៅទេផ្ទះជាកន្លែងដែលបង្កើតអនាគតនិងភាពជោគជ័យផ្ទះដែលយើងកំពុងនិយាយគឺនៅក្នុងបុរីអាម៉ូរីនេះជាវិឡា Queen សំណង់ប្រណិតរចនាបែប elegant classic ល្អគុណមើលយូរមិនចិនណៃ វីឡាខ្វេនមានរបងវាបង្អួចផ្ទះធំគ្រប់ជ្រុងនាំចូលពន្លឺនិងខ្យល់ធម្មជាតិបានគ្រប់គ្រាន់ផ្ដល់ឲ្យគ្រួសារនៅលំហជួបជុំកសាងសុភមង្គលកក់ក្ដៅបំផុត វីឡា Queen Neo រចនាបថត្រកូល Neo Classic ដែលពេញនិយមសាងសង់ជាភូមិគ្រឹះធំៗជុំវិញពិភពលោកពិសេសប៉ែកអឺរ៉ុបអាមេរិកនិងអាស៊ីផងដែរវីឡានេះផ្ដល់ជូននូវការរស់នៅបែបទំនើបទាន់សម័យដែលគ្រួសារសម័យថ្មីត្រូវការឆ្នាំថ្មីគំនិតថ្មីសកម្មភាពថ្មីឈានកាន់តែជិតភាពជោគជ័យជាមួយនឹងគេហដ្ឋានថ្មីនៅបុរីអាម៉ូរី បុរីអាម៉ូរីដល់ជូនពិសេសលក្ខខណ្ឌបង់គ្មានការប្រាក់ត្រឹមតែ888ដុល្លារសម្រាប់ផ្ទះវីឡាខ្វីនប្លុកថ្មីទំហំដីធំជាងមុននិងត្រឹមតែ999ដុល្លារសម្រាប់វីឡាខ្វីននីអូបុរីអាម៉ូរីស្ថិតនៅលើផ្លូវរាប់7មករាតំបន់អភិវឌ្ឍប៉ែកជ្រោយចង្វាធ្វើដំណើរលើផ្លូវជាតិលេខ 6A ដល់ត្រឹមស្ពានទី8បត់ឆ្វេង ប្រញាប់អញ្ជើញមកណាមកទស្សនាផ្ទះគំរូពិតឬផ្ទះថ្មីប្រចាំជីវិតនៅបុរីអាម៉ូរីសម្រាប់ឆ្នាំថ្មីនេះសូមអរគុណសូមជម្រាបលា។